ស្រះជាប្រភពទឹកមួយដ៏សំខាន់ហើយនៅប្រទេសកម្ពុជាយើងតែងតែឃើញមានទន្លេបឹងបួរហើយនៅតាមទីវត្តអារាមតែងតែមានស្រះដូច្នេះស្រះដែលយើងឃើញនៅពេលនេះគឺជាស្រះមួយដែលយើងទៅតែស្ដារហើយដើម្បីជាផលប្រយោជន៍ក្នុងព្រះពុទ្ធសាសនាផងដើម្បីជាផលប្រយោជន៍ដល់ប្រជាប្រដ្ឋរបស់យើងផងប្រភពទឹកជារឿងមួយដ៏សំខាន់បំផុតសម្រាប់ជីវិតមនុស្សលោកហើយនិងសត្វលោកទាំងឡាយដូច្នេះពេលនេះយើងគួរតែនាំគ្នាគិតថែរក្សាស្ដារស្រះប្រព័ន្ធប្រឡាយទឹកយ៉ាងណាធ្វើឲ្យប្រជាប្រដ្ឋប្រជាកសិករយើងមានមធ្យោបាយគ្រប់គ្រាន់ដើម្បីធ្វើស្រែចម្ការឲ្យបានគ្រប់កាលរដូវរឿងនេះជារឿងមួយដ៏សំខាន់ដែលភូមិឃុំរបស់យើងដែលជាមូលដ្ឋានគ្រឹះរបស់ជាតិនាំគ្នាគិតរៀបចំឲ្យទៅជាប្រព័ន្ធមួយដ៏មានប្រសិទ្ធភាពជាទីបំផុតរឿងទាំងអស់នេះគឺជារឿងមួយដែលខ្មែរត្រូវចូលរួមយកចិត្តទុកដាក់មិនមែនបង្កលក្ខណៈឲ្យមានការលំបាកនៅក្នុងការរើសអើងឬការញុះញង់បំបែកបំបាក់សង្គមជាតិនោះទេសំខាន់បំផុតនៅពេលដែលខ្មែរយល់ថាអ្វីទៅជាមូលហេតុចម្បងសម្រាប់ប្រជាកសិករសម្រាប់ប្រជាពលរដ្ឋពេលនោះយើងប្រកាសជានឹងបានជោគជ័យក្នុងការកសាងសង្គមមួយថ្មីឡើងវិញការរួបរួមគ្នាឡើងវិញការយល់គ្នាឡើងវិញហើយដែលគេឲ្យឈ្មោះថាសាមគ្គីជាតិយើងនៅពេលដែលយើងអស់ភាពទុច្ចរិតក្នុងការញុះញង់បំបែកបំបាក់ខ្មែរពេលនោះយើងនឹងសាមគ្គីគ្នាដើម្បីរៀបចំកសាងវត្តអារាមយើងឡើងវិញក៏ដូចជាការរៀបចំភូមិឃុំយើងឡើងវិញផងដែរភូមិឃុំនីមួយនីមួយគួរចាប់ផ្ដើមរៀបចំក្រុមប្រឹក្សាយោបល់និមន្តព្រះគ្រូចៅអធិការវត្តព្រះសង្ឃយើងអញ្ជើញលោកចាស់ព្រឹទ្ធាចារ្យដែលគេគោរពស្រឡាញ់នៅក្នុងភូមិឃុំដើម្បីចូលរួមចំណែកផ្ដល់មតិយោបល់រៀបចំកសាងគុណធម៌សង្គមដើម្បីឲ្យសង្គមនោះឲ្យទៅជាសង្គមមួយដែលរស់នៅដោយសុខដុមរមនីរមនីពិតប្រាកដហើយមិនមានការប្រកាន់មិនមានការរើសហើយលើសពីនោះទៅទៀតដែលយើងឲ្យឈ្មោះថាសិលធម៌សង្គមពេលដែលសង្គមមានភាពយល់គ្នារស់នៅដោយសុខដុមសុភមង្គលពិតទាំងផ្លូវកាយទាំងផ្លូវចិត្តយើងរៀបចំអភិវឌ្ឍបន្តទៅទៀតរឹតតែមានប្រសិទ្ធភាពសម្រាប់កូនចៅយើងគ្រប់ជំនាន់